អើយអញអញមកមួយជាងឯហ្នឹងហើយប្រពន្ធគេចាំងប់ហើយអាធ្វើការហត់ហើយមួយមកតោខូចទៀតអញអត់យល់អញអញម៉ូតូនេះវាមិនវាបីអញឯហ្នឹងប្រពន្ធជាតោងប់ហ្នឹងអញទៅកំងទិញម៉ូតូនឹងបើកលុយដំណងអញថារមម៉ូតូកូនមន់ឥឡូវដល់ពេលវាផ្ញើមកឲ្យវាៀបផ្ញើម៉ូតូកូនទៀតជីបានប្រមាណបើជីជីជីកាប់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 អាលុតកាប់អាលុតកាប់អាលុតអញអញវេទនាក៏វេទនាម្ល៉េះអើយធុញធុញដល់ឥឡូវស្មាននឹងអត់ទាន់មកដល់គេចេញឡើងស្ងាត់ជ្រាបអស់ហើយនេះអញអញបែងឆេះចឹងអញងាប់ហើយត្រូវងាប់ប្រពន្ធអញងាប់ហាប្រពន្ធអញជេរងាប់ហើយអញដោះសារមួយប្រពន្ធអញអាម៉េចបែងមួយខែហ្នឹងឯងខូច40ថ្ងៃហ្នឹងអញធ្វើសំណងមួយថ្ងៃ 3-40,000 ណាអញនៅតែដោះស្រាយជីវភាពក្រមិនបានអញចង់ទិញក្រក៏មិនចោលម្ដងទេម៉ោងស្មានហ្នឹងឯងទាន់មកដល់ទៀតអូយអាយអាយអត់ជួយមើលប្តីអីហើយឯងស្មានហ្នឹងទៅមកដល់ទៅមកដល់មកគ្នាទៅចេញពីទៅដំណងដែរហើយគេនឹងធ្វើការឡើងស្ងាត់ជ្រាបអស់ហើយខ្ញុំឆោតតែឯងនេះតោខូចលេះទៀតអត់លេះទេមកតោខូចឯងជឿមិនខ្ញុំទៅឲ្យមើលចំចេះកុហកទៀតអាយឥឡូវចេះកុហកទៀតមិននៅឆេះចឹងទៅមកផឹកណាមែនអត់មានផឹកទេអូនេះលេងអញបាត់នៅរលេះទៀតនៅតាមផ្លូវមានឯងឆេះហ៎មកឯងឡើយមកមែនតាអាលូនបាត់យល់ហើយយល់អូលអូចាញ់ឡើងស្ងាត់ហើយបើមានឡៃជីមកោទាំងហីជិះនេះមិនឆ្លុបឆ្លុបទៀតហើយចំអើអូឡើងលឿនឡើងលឿនអត់ឡើងបាក់អមឡាញដែរឲ្យទិញម៉ូតូថ្មីទិញម៉ូតូថ្មីអត់ទេទៅទិញចៃបានលុយ100ហើយមិនចៃលុយធនាគារគេទិញម៉ូតូថ្មីនេះគេអោឲ្យមែនធនាគារគេមិនឲ្យខ្ញុំទេតែយើងចៃធនាគារទៅវាទិញម៉ូតូថ្មីបានជាងគេដែរនៅជាអាខ្ចាស់នៅហ្នឹងអ៊ូស្អាងច្រើនមិនមកឆ្លុះនេះដាផ្លើថៃម៉ូតូអីថៃពូចៃបើម៉ូតូអញមួយអាទិត្យខូច2 3ដងនេះអញងប់អញអើយចោះម៉ូតូអីហ្នឹងមួយអាទិត្យហ្នឹងខូចងប់អាដល់កចៃមិនទិញថ្មីអញអត់លុយបងឯងបងឲ្យគាត់ទិញម៉ូតូថ្មីដែរគាត់លូអត់លុយអត់លុយរហូតអញចុះអត់មែនឲ្យប្រងធ្វើអីម៉េចជាខ្ចាស់ហេកុំឆ្លុះនេះកុំឆ្លុះនេះនេះឲ្យចង់បានម៉ូតូថ្មីអត់ឲ្យអញមែនឲ្យក្បាលអីស្អីនេះតោអាតោអាក្រិនតើបងមលោះចាំមលោះណាក្រិនណាអញបងមលោះនៅហាងសួរចិត្តទេហ៎បងមលោះហាងសួរចិត្តហ្នឹងហើយហាងសួរចិត្តនៅណានំពេញហ្នឹងហើយចុះអញមិនគាល់អាបងចែអាស្គាល់នៅផ្លូវជាតិលេខ4យើងហ្នឹងអញ្ចឹងអើនៅណូរូមហ្នឹងអញ្ចឹងអើអូលយអស់អើយអាយឃើញថ្មីហ៎អាហ្នឹងមិនបានវាអញដូបហ៎មិនអាមកជើងវាបាយម៉ានហ៎ហើយមកជើងវាបាយម៉ានអញ្ចឹងវាបងលួសមកយកឲ្យធ្វើតកងអើងាប់ផាអើយអូនឯងឃើញឯងតែវាអត់វាជើងវាមិនដល់ផងវាមានសមត្ថភាពបងលួសបាក់អញ្ចឹងយើងបងលួសដល់ទៅមែនទេហើយយើងបាត់យកលុយធនាគារបានតោថ្មីអើអូនឯងធ្វើការរោងចក្រអញធ្វើដំណងបានប្រាក់ខែមករំលោះសោះណាអើអញយើងទៅថ្មីយ៉ាងនេះទៀតចូល25មកអើមានទៅយើងពេលហ្នឹងយើងឈប់ខ្លោអើឲ្យជូនណាទៅជូនអាមិច
អញមានអត្តសញ្ញាណប័ណ្ណអត់អញមែនអើមានតើអូអត្តញ្ញាណប័ណ្ណវើគ្រួសារយបតកំណត់អត្តញ្ញាណខាងក៏មានដែរមកឯងណាតោវាខូចអានេះឥឡូវឯងជូនអញយកតោទុកផ្ទះសិនមកមិនមិនអញចាំអញជីឡានរួលទៅមួយឯងមកទៅអឺចុះក្បាលទៅមកមកឯងរុញមកឯងបាច់ឯងជីអាហ្នឹងជីអាហ្នឹងអញអោទៅវាក្រោយអើអូនមកមកអាដល់មកមកចាយចុះទៅឯងអង្គុយមកមកឥឡូវអូមកអើមកអេយីឯងចាយមិនមុខទៅមកអានេះមកនៅក្រោយឯងអើយដល់ណានេះអាអេកុំអានកុំអានងាប់ងាប់ងាប់អានេះអេឯងទីឯងទៅណានេះទីអញនោះទៀតនោះមកបាត់មកបាយកាន់ចាយមកទៅណាវិញទីឯងទៅណោះទីអញនោះណោះអីតែបាត់មកចាច់ហោអាមកឯងហើយទៅអើហើយទៅទៅដល់ពេញហើយយើងចាចូលហ៎ដល់ម៉ូតូតំណើបសួរចិត្តអាចសាខា3អាចចូលសាខា3អើសាខា3នេះចូលអីចាំម៉ូតូច្រើនណាស់ឯងអើយអូយជួបអ្នកម៉េចហ៎ជួបបុគ្គលិកអាចអាបកែកយកជួបបុគ្គលិកអាចចង់ជួបមេហ្មងអេអញហ៎មកមកឯងស្អាតស្អាតហ្មងម៉ូតូមេបានអីជួបបុគ្គលិកសិនណាអើមកឯងនៅធ្វើអីទៀតនេះតោះនេះមកទូមេទូមេមេសួរបាត់មេមេមេចាហាងហ្នឹងហើយតាចាបងខ្ញុំមកបងមលោះម៉ូតូចង់បានប្រភេទម៉ូតូអីបងម៉ូតូចង់បានប្រភេទគ្រប់អាម៉ូតូហ្នឹងបានម៉ូតូច្រើនយ៉ាងហ្នឹងមេបងមានឯកសារមកបងមានឯកសារមកបងអញ្ជើញចូលទៅខាងក្រុមការងារខ្ញុំគាត់រៀបចំឯកសារឲ្យបងមានអស់ហើយមានអស់ហើយអត្តមានបានទៅបងតាអញ្ជើញអញ្ជើញទៅជួបខាងបុគ្គលិកបាទបាទបាទហើយមើលជួបគាត់ហើយមើលម៉ូតូឲ្យចាំជើញបាទបាទបាទអរគុណច្រើនបាទអូនស្រីទៅនេះបាទបាទហ៊ូហ៊ូជាគូតឡាប់បងចាំឯកសារបងលោកមែនទេបាទចាសុំមើលឯកសារបងឯកសារមកបងម៉ូតូប្រពន្ធខ្ញុំបាទចង់បានម៉ូតូថ្មីបាទជីតកូនទានឹងខ្ញុំធ្វើសំឡងបងចាបងបាទអត់អីបងឯកសារគ្រប់គ្រាន់អស់ហើយបងចង់បានម៉ូតូអីដែរអូដកមើលសិនអត់ហ៊ានថាយកទេបើស្អាតតាមយ៉ាងហ្នឹងបាទមើលនេះសិនណាដាក់មើលបងឲ្យមួយស្អាតស្អាតហ៎បងអើយចុំអាយូយអាតអាតម្លេះគាត់នេះអីឡានអត់នេះស្អាតណាបងស្អាតណាស់អានឹងមកអីគេមកនេះក៏ស្អាតណាស់បងមើលឡើងមើលមកជុំទៀតមើលអូអានេះអានេះពណ៌ខៀវអូយបងនេះស្អាតណាស់បងអានេះជុំខ្លួនយកនេះបងស្អាតហ៎ហ៎ស្អាតយកនឹងឯងយកនឹងស្អាតណាស់បងអើយយកនឹងយកទៅអូយអែមអានេះស្អាតស្អាតហើយអឺស្អាតបងអភិយអានឹងមែនបងបាទបាទគិតថាយកអានឹងមកចាឯកសារបងគ្រប់គ្រាន់ហើយរងចាំ2ម៉ោងបងណាបានដកម៉ូតូហើយចារងចាំរយៈពេល2ម៉ោងអរគុណបាទចាបង
អញ្ចឹងយកនឹងណាណាស្អាតណាឡើងតិចមើលឡើងតិចមើលអឺនេះសមអីអូយស្អាតមកខ្ញុំយ៉ាអើយប្រពន្ធធ្វើការរួចចាក់ប្តីធ្វើសំឡងអឺស្អាតមកអាយតែប៉ុណ្្នឹងយើងលែងខ្លោយើងលែងខ្លោតោះយើងតោះឲ្យគេរៀបចំឯកសារយកមកទៅទៅផ្ទះយើងមកអូស្អាតអបងចិនមកក្នុងមកបងនឹងឯកសាររបស់បងជាប់ហ្នឹងណាបងបងអាចយកម៉ូតូទៅបានហើយអូយកម៉ូតូបានណាចាអ៊ីអ៊ីមកក្រាប់បានចាអូយបងឯកសារខោជូតបងវិញអានេះយកទៅផ្ទះវិញចាយកទៅវិញបានហ្នឹងដល់ថ្ងៃបងលុយយកមកវិញហ្នឹងបងបងតាមវិញបងអត់យកមកដល់ហាងទេអូបាច់បងមកដល់ហាងទួលអានេះដកជ្រួលដាក់ជ្រួលទៅបងហាងស្រួលហាងច្រើនណាបងអូថាំងមីងបងអូនម៉ូតូបងអូនបានទេបងបានបានអាខ្មៅហ្នឹងណាមីខ្មៅហ្នឹងបងអូនបានដាក់12ម៉ោងនេះអត់មានយូរទេ12ម៉ោងបានលឿនបាទបាទបាទ2ម៉ោងអញ្ចឹងកដោមានផ្លាកលេខព្រីផ្លាកលេខភ្នំពេញជូនបងអូនមួយបាទបាទមួកសុវត្ថិភាពមកគូបាទប្រេងម៉ាស៊ីនប្រេងកាឡេបាទប៊ីយ៉ាម2កេសទឹកក្រូច2កេសបាទកំរាលសាំងមកពេញថ្លៃសេវាអត់មានយកពីបងអូនទេអត់យកទៀតឯងចុះអាក្រន់នឹងវាប៉ុននោមមកទិញអង្គទូចិត្តបងឯងមកចិត្តនឹងម៉ែបាទបាទខ្ញុំមិនចេះហាងផ្ទាល់សេវាកម្មល្អទេបងអូនបាទល្អមែនមកតា2ម៉ោងដាក់ទៅបាត់លៀមអរគុណណាស់មែនណាបាទបាទបាទបងអូនឥឡូវបងអូនទៅណាបាទបាទកាន់ឯងស្អាតឯងឯងចាំមើលខែក្រោយអីនឹងខ្ញុំមកទៀតដែរហើយបងអូនយកទៅសុខសប្បាយហេងហេងយកទៅជប់លៀងរបស់ថ្មីថ្ងៃនេះថ្ងៃអាទិត្យថ្ងៃនេះថ្ងៃអាទិត្យថ្ងៃអាទិត្យថ្ងៃអាទិត្យសុខសប្បាយហេងហេងអរគុណមែនអូយមេមេជន់បាត់ហើយមើលឈើពេកសុបាយចិត្តអោពេកមើលអីមើលខ្ញុំលាណាមេងងៃចាំមើលខែក្រោយខ្ញុំនាំក្រុមចំណងខ្ញុំមកទីអមហាងនឹងមកជម្រាបសួរលោកកពុកអ្នកម្ដាយបងប្រុសបងស្រីថ្ងៃនេះខ្ញុំបាទមកនិយាយពីសេវាកម្មបងរំលោះសុទ្ធពីហាងម៉ូតូសុវិចិត្ររំលោះសុទ្ធដោយគ្មានប្រាក់កក់រំលោះសុទ្ធដោយគ្មានទ្រព្យបញ្ចាំរំលោះសុទ្ធដោយគ្មានអ្នកធានាឯកសារងាយៗពួកម៉ែបងប្អូនគ្រាន់តែជាប់ជាមួយនឹងអត្តសញ្ញាណប័ណ្ណសិទ្ធិគ្រួសារការកាងារនិងចុងសន្លឹកបើកប្រាក់ខែពួកម៉ែបងប្អូនរងចាំត្រឹមតែ4ម៉ោងនោះពួកម៉ែបងប្អូននឹងអាចទទួលបានម៉ូតូពីហាងសុវិចិត្រតែម្ដងព័ត៌មានបាត់ពួកម៉ែបងប្អូនអាចដំណឹងមកកាន់លេខទូរស័ព្ទឬក៏ឆាតជួបពេកជាបាទ CO Watch សូមអរគុណសូមជម្រាបលា